อนสเปยขมาหรือก็แค่ให้แค่มอนแต่แจใหญ่ตั้งยมมันดังแต่แค่ให้ชั่วโมงไอ้บางคนปันตายยมดังทำหอบนึงจะนำยังตะกาจังกระดักแหลงขืนคลายมอมุนเกลให้ใจไปทำมอมาหอบนึงคือยมโจจัดคลายจังคือยมเมียนสเปยคิวติงมาเนี่ยสระกดยมมันลุหลายทอมเจี๊ยตั้งแต่บางคนก็ยมมาเธอเตอให้รู้เจี๊ยเป็นช่างคือยมจัดสเปยใหญ่สะอาดผู้สเปยนึงคือแกจะสลักเตกิโยแต่กุลวิวจังยมโยมาเลี้ยงตึกจังไปตัวมาเตี้ยมอนได้เงาจะอันนึงคือยมสว่างจังให้ยมโยสเปยนึงคือด่าโซจมวยนึงตึกเงามอนนึงแต่มาดองเตอបងប្អូនខ្លះគឺគាត់โซជាមួយនឹងទឹកដាំโซផ្សេងប៉ុន្តែខ្ញុំโซជាមួយទឹកស្ងោរមន់ហ្មងទៅដោយសារខ្ញុំចោលទឹកនឹងដែរទេអញ្ចឹងយើងโซឲ្យគល់ស្ពៃព្រោះយើងឆ្អិនទុនល្មមមកឆ្អិនឲ្យស្រង់ដាក់ទឹកកកទៅហើយសាច់មន់ទុកឲ្យត្រជាក់សិនមិនខ្ញុំយកវាមកបេះណាបងប្អូនយើងបេះអញ្ចឹងដើម្បីយកទៅប្រឡាក់គ្រឿងធ្វើតាមវិធីខ្ញុំនេះលឿនងាយស្រួលហើយរសជាតិក៏ឆ្ងាញ់ដែរអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមមកលាយជាមួយនឹងគ្រឿងអញ្ចឹងគឺខ្ញុំមានទឹកស៊ីអ៊ីវ2ស្លាបបាយប្រេងខ្យង2ស្លាបបាយដូចគ្នាហើយក៏ខ្ញុំមានដាក់ស្ករសកន្លះស្លាបបាយប៊ីចេងខ្ញុំលួចមិនបន្តិចជាមួយនឹងម្សៅស៊ុបគឺលួចមិនបន្តិចដូចគ្នាហើយនឹងភេងល្ងគឺខ្ញុំដាក់មកស្ភាបាយកន្លះណាបងប្អូនចូលគ្នាឲ្យសពហើយបន្ទាប់មកក៏យើងយកស្ពៃហ្នឹងបងប្អូនពូទឹកវាចាញ់ឲ្យអស់ជារួមទៅគឺខ្ញុំទៅដិតលេងហ្នឹងយកចាញ់បងប្អូនអញ្ចឹងយើងដាក់គ្រឿងដែលយើងលាយហ្នឹងច្បល់ជាមួយនឹងស្ពៃហើយដាក់ជាមួយនឹងខ្ទឹមបំពងកន្លះស្ព្រាមកបងប្អូនច្បល់ឲ្យចូលជាតិហើយយើងដាក់មាន់មកហើយយើងដាក់ទឹកដែលយើងលាយហ្នឹងមកស្ព្រាដូចគ្នាហើយដាក់ខ្ទឹមបំពងលាយដូចគ្នាអញ្ចឹងមកបន្ទាប់មកយើងរៀបដាក់ចានយកទៅដាក់ទូទឹកកកចំនួន1ម៉ោងទៅ2ម៉ោងអីទៅបើខ្ញុំទុកមកយប់ទោះភ្លឺនិយាយរួមទៅខ្ញុំធ្វើថ្ងៃហ្នឹងខ្ញុំហូបស្អែកអញ្ចឹងណា